ចាជំរាបសួរបងប្អូនទាំងអស់គ្នាសុខសប្បាយទេចាចាថ្ងៃនេះនាងខ្ញុំមានវិធីស្ងោរម្រះកុំឲ្យល្វីងណាបងប្អូនចាហើយបើបងប្អូនមិនសូវចូចិត្តសម្លម្រះដែលមានជាតិល្វីងទេបងប្អូនអាចធ្វើតាមវិធីនាងខ្ញុំបានណាបងប្អូនចាគឺនាងខ្ញុំស្លឲ្យគឺអត់មាន ជាតិល្វីងអីទេណាបងប្អូនអើយចាឥឡូវនាងខ្ញុំមានម្រះចំនួន1គីឡូកន្លះហើយនឹងសាច់ជ្រូកចំនួនកន្លះគីឡូអញ្ចឹងនាងខ្ញុំដាក់ត្រាំផ្សិតខ្មៅចាឲ្យរីកទៅចាបងប្អូនយើងត្រាំរបស់ដូចជាផ្សិតបកាយាហ៊ឺអី Happy ណាបងប្អូនឲ្យវារីកហើយយើងលាងទឹកឲ្យបានស្អាតទៅចាំយើងចាប់ដើមធ្វើសម្លម្រះយើងអញ្ចឹងណាបងប្អូនចាហើយ វិធីនេះបើបងប្អូនគាត់ច ო ចិត្តហូបល្វីងបងប្អូនអឺມັນបាត់ធ្វើនួយនាងខ្ញុំក៏បានដែរចាព្រោះអឺបងប្អូនណាគាត់អត់ចេះល្វីងខ្លាំងចាអញ្ចឹងបងប្អូនអាចធ្វើតាមវិធីនាងខ្ញុំបានព្រោះនាងខ្ញុំក៏អត់សូវចេះហូបម្រះល្វីងខ្លាំងដែរណាបងប្អូនចាអញ្ចឹងអឺបងប្អូនធ្វើការកាត់ម្រះចាញ់ហើយបន្តមកបងប្អូនខួងយក ក្របភ័យនឹងស្នូលនឹងឲ្យអស់ណាបងប្អូនឲ្យអស់អាជាតិសសនឹងទៅទៅព្រាបាត់ល្វីងណាបងប្អូនចាយើងធ្វើឲ្យវាស្អាតទៅកោសម្ដងមួយម្ដងមួយអញ្ចឹងណាបងប្អូនចាបើបងប្អូនអត់មានអីទេគឺបងប្អូនយកគុលស្លាប់ព្រៀអញ្ចឹងធ្វើកោសដូចជានាងខ្ញុំអញ្ចឹងគឺស្អាតមកទាំងអស់តែម្ដងណាបងប្អូនមើលមើលឃើញទេចាអញ្ចឹងបងប្អូនធ្វើម្ដងមួយម្ដងមួយកោសជាតិសសនោះឲ្យវា អើជាប់នៅក្របវានឹងអញ្ចឹងវាអត់មានរវិញអីទេបងប្អូនចា៎ហើយយើងឃើញវានឹងអញ្ចឹងយើងកោសដកស្អាតស្អាតមកព្រោះអីអឺម្រះនឹងគឺជាប់អាហ្នឹងក៏វាអាចរវិញដែរណាបងប្អូនចា៎ហើយយើងធ្វើកោសម្ដងមួយម្ដងមួយឲ្យស្អាតអស់ហើយគឺយើងយកទៅលាងទឹកណាបងប្អូនចា៎ហើយពីបន្ទាប់លាងទឹកមកគឺយើងដាក់ដាំទឹកអំបល ចាចម្ពោះបងប្អូនយើងអ៊ំព៊ូងម៊ុនមីដែរគាត់ចូលចិត្តមករះល្វីងគឺគាត់អាចធ្វើតាមវិធីនាងខ្ញុំនឹងបានតែបងប្អូនដាក់ស្ងោតែមួយពុះក៏បានដែរចាតែបើល្វីងពេកបងប្អូនធ្វើតាមវិធីនាងខ្ញុំទៅគឺយើងញ៉ាំបានទាំងអស់គ្នាមួយគ្រួសារហើយនឹងកូនចៅផងដែរព្រោះក្មេងៗគាត់អត់ចូលចិត្តរបស់ល្វីងទេអញ្ចឹងចាហើយបន្ទាប់មកយើងដាក់ដាំទឹក អំបលចាឥឡូវនាងខ្ញុំដាក់អំបលមួយស្លាប់ព្រះចាឲ្យដាក់ដាំទឹកនឹងឲ្យពុះទៅទៅនាងខ្ញុំយកមរះដែលយើងលាងសម្អាតអំបាញ់វិញហ្នឹងគឺយើងយកទឹកស្ការវាឲ្យបាន5នាទីទៅ7នាទីណាបងប្អូនចាបើបងប្អូនចង់បានថាអត់លវិញសោះគឺបងប្អូនដាក់ស្ងាវវាចំនួន7នាទីទៅឲ្យបងប្អូនចាំយកមរះហ្នឹងយកមកស្រង់វាដាក់ត្រាំទឹកត្រជាណា រីកតកតិចក៏បានដែរចាអញ្ចឹងយើងដាក់ត្រាំទឹកតិចចោលចាឥឡូវបន្តមកនាងខ្ញុំដាក់ម្រះចូលនៅក្នុងទឹកក្តៅជាមួយទឹកអំបិលដែលនាងខ្ញុំដាក់អំបិលបាញ់នឹងហើយគឺយើងស្ងោម្រះហ្នឹងចោលសិនណាបងប្អូនចាឥឡូវបន្តមកគឺបន្ទាប់ពី7នាទីមកគឺម្រះយើងពុះអញ្ចឹងអញ្ចឹងនាងខ្ញុំធ្វើការស្រង់ម្រះហ្នឹងលាងទឹកតិចចាដាក់ត្រាំទឹកតិចយើងចាចំនួន 15នាទីចោលសិនទៅដើម្បីឲ្យត្រជាក់ទៅយើងយកវាលាងទឹកឲ្យស្អាតទៅដើម្បីយកមកញាត់និងសាច់ជ្រូកស្នូលរបស់យើងផងដែរចា៎ហើយថ្ងៃនេះគឺនាងខ្ញុំនញ្ញាស្នូលផ្លែកណាបងប្អូនចាគឺសាច់ជ្រូកសិច្រាំហើយនាមរបស់នាងខ្ញុំគឺញងខ្ញុំផ្សំគ្រឿងខុសពីបងប្អូនចាព្រោះបងប្អូនភិកច្រើនគាត់ ចិនច្រាំសัตว์ធម្មតាចាបន្តែនាងខ្ញុំថ្ងៃនេះគឺនាងខ្ញុំធ្វើជាលក្ខណៈកុំអោយមានសัตว์ច្រានពេកវាតលន់ដែរណាបងប្អូនយើងខំតែសិតតែសាច់ពេកអញ្ចឹងនាងខ្ញុំមានខារ៉តមានផ្សិតខ្មៅមានយឺហើយនឹងដើមខ្ទឹមហើយនឹងខ្ទឹមបារាំងផងដែរខ្ទឹមសអញ្ចឹងយើងតែមើលរបៀបធ្វើទាំងអស់គ្នាជាមួយនាងខ្ញុំចាលើជាដំបងឈៀនមកដល់អឺ first snow ញាត់ក្នុងមករះគឺនាងខ្ញុំដាក់ហាន់សិតខ្មៅយើងហ្នឹងចាគឺយើងចិញ្ច្រាំឲ្យຫມាត់ទៅចាហើយបន្ទាប់មកគឺនាងខ្ញុំដាក់ហាន់នៅយេហ៊ូចាយេហ៊ូបងប្អូនចង់ដាក់យេហ៊ូក៏បានចង់ដាក់ហេបប៊ីក៏បានយេហ៊ូហេបប៊ីគឺយើងដាក់ទៅគឺវាមានជាតិនៅក្នុងសម្ឡងរបស់យើងផងដែរចាហើយក្បាលយេហ៊ូនេះគឺនាងខ្ញុំទុកដាក់នៅក្នុងទឹកសុប ចានឹងខ្ញុំយកតែបន្ទះផ្នែកខាងខ្លួនរបស់យេហូវទេដើម្បីយកចិញ្ច្រ្ចាំយកទៅលាជាមួយនឹងសាច់ជ្រូករបស់យើងដើម្បីឲ្យមានរសជាតិឆ្ងាញ់ណាបងប្អូនចាហើយផ្នែកក្បាលយេហូវអំបញ្ញមិញនេះគឺនឹងខ្ញុំដាក់ចូលក្នុងទឹកសុបដើម្បីឲ្យមានជាតិផង់ដែរចាឡើយនឹងខ្ញុំធ្វើការចិញ្ច្រ្ចាំអឹមផ្សិតខ្មៅឲ្យនឹងខ្ទឹមបារាំងផងដែរជាល្អិតល្អិតណាបងប្អូន ចាយើងហាន់ជាលាត់លាត់ទៅដើម្បីយើងយកទៅលាយនៅក្នុងសាច់ជ្រូកដើម្បីញាត់ស្នូលសម្លម្រះផងដែរចាចាបន្ទាប់មកគឺយើងខ្ញុំដាក់ហាន់ខេរ៉តចាបងប្អូនខេរ៉តគឺហាន់ស្ដាងស្ដាងហើយបន្ទាប់មកហាន់ជាលាត់លាត់ដូចនឹងខ្ញុំអញ្ចឹងណាបងប្អូនចាដើម្បីយើងយកទៅលាយនៅក្នុងសាច់ឲ្យវាមានរសជាតិចូលជាតិហើយឆ្ងាញ់ផងដែរចា អញ្ចឹងបងប្អូនធ្វើមួយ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 ចាវិធីនេះគឺវាអាចយូរប៉ុន្តែគឺរសជាតិឆ្ងាញ់តែម្ដងហើយផ្លែកមាត់ចាបងប្អូន Snow នេះគឺបងប្អូនអាចយកទៅធ្វើជាខ្ចប់ មីគៀវក៏បានដែរបងប្អូនចារូបមន្តនេះគឺយើងអាចយកទៅខ្ចប់មីគៀវក៏បានដែរចាបន្ទាប់មកគឺហាន់ដើមខ្ទឹមហើយនឹងចិញ្ច្រាំខ្ទឹមសផងដែរចាឥឡូវនឹងខ្ញុំធ្វើគ្រឿងទាំងអស់ហ្នឹងរួចរាល់ហើយចាបងប្អូនចាមួយមុខមួយមុខយ៉ាគឺល្អិតអញ្ចឹងណាបងប្អូនចាហើយបន្ទាប់មកចាប់ផ្ដើមតែលាយសណូលគ្រឿងសាច់ជ្រូក របស់យើងដើម្បីញាត់ចូលទៅក្នុងមករះចាឥឡូវនេះខ្ញុំដាក់សាច់ជ្រូកចំនួនកន្លះគីឡូផងដែរចាសាច់ជ្រូកម៉ត់ចាហើយបន្ទាប់មកនឹងខ្ញុំដាក់គ្រឿងដែរនឹងខ្ញុំហັນអំបញ្ញមាញ់ហ្នឹងគឺចូលទៅទាំងអស់ដើម្បីលាយចូលនឹងគ្រឿងទាំងអស់ហ្នឹងដល់បងប្អូនចាហើយបងប្អូនធ្វើអញ្ចឹងទៅគឺយើងអត់សូវតលន់ទេហើយក៏ កម្មទៅអត់ប៉ះសັດទាំងអស់ដែរដែរសម្រាប់បងប្អូនដែរគាត់អត់សូវចូលចិត្តស្នូលមានសัตว์ណាចាហើយបន្តមកគឺនាងខ្ញុំដាក់ពងមានចំនួន2គ្រាប់ផងដែរចាដើម្បីឲ្យវាចូលជាតិគ្នាចាហើយទឹកត្រី1វេតបាយចាហើយបន្តមកអំបិល1ចុងស្លាប់ព្រាកាហ្វេចាបន្តមកគឺនាងខ្ញុំដាក់សកសចាចំនួន3ស្លាប់ព្រាកាហ្វេ ចា៎ហើយបន្ទាប់មកគឺនឹងខ្ញុំដាក់បិចេញមួយចង្កស្លាប់ព្រាកាហ្វេចា៎ហើយគឺម្រេចមួយស្លាប់ព្រាកាហ្វេផងដែរចា៎បន្ទាប់មកមកស াই សុបចាមួយស្លាប់ព្រាកាហ្វេចាបងប្អូន ហើយបន្ទាប់មកនាងខ្ញុំដាក់នៅប្រេងឆាចំនួន1ស្លាប់ព្រាបាយផងដែរចា៎ហើយនាងខ្ញុំគោគ្រឿងទាំងអស់ហ្នឹងឲ្យវាចូលជាតិគ្នារហូតដល់ស្្អិតណាបងប្អូនចាបងប្អូនធ្វើការគោគ្រឿងទាំងអស់ហ្នឹងបញ្ចូលគ្នាទៅចា៎ អញ្ចឹងអាក្រៀងនាងខ្ញុំពេលដែលគោរួចហើយគឺរួចរាល់ហើយបងប្អូនចាមានលក្ខណៈស្អិតល្មួតចូលគ្នាអញ្ចឹងណាបងប្អូនហើយពេលដែលយើងស្ងោឆ្អិនទៅគឺស្នោនេះគឺមានរសជាតិឆ្ងាញ់តែម្ដងណាបងប្អូនពេលដែលយើងខំតែគឺអត់មានសัตว์ដែលពេញຫມົດទេគឺមានរសជាតិផ្ស្ដិតហើយនឹងបន្លែចាឥឡូវនាងខ្ញុំធ្វើការត្រង់ម្រះនឹងលាងទឹកឲ្យបានស្អាតទៅបន្ទាប់មកនាងខ្ញុំយកមកញាត់ស្នោលចា អញ្ចឹងការញាត់ស្នោនៅក្នុងម្រាស់នេះគឺបងប្អូនញាត់វាឲ្យណែនណាបងប្អូនគុំឲ្យវាមានជាតិខ្សាច់ចាឲ្យវាណែនទៅទៅវាអត់បែកឲ្យអត់ប្រេះហ៎បងប្អូនហើយបើយើងញាត់អត់ណែនទេវាចូលទឹកហើយវាឆាប់ប្រេះបងប្អូនចាអញ្ចឹងយើងញាត់ម្ដងមួយហើយយើងសកាត់ឲ្យចាញ់ខ្សាច់អស់ទៅញ៉ែបងប្អូនធ្វើដូចនឹងខ្ញុំនឹងខ្ញុំធ្វើមួយមួយស្រួលមើលហ៎ចាហើយបន្ទាប់មកនឹងខ្ញុំអត់មានដាក់ អឺឈើអីដើម្បីឲ្យវាទៅក្នុងហ្នឹងហ៎ចាអញ្ចឹងនាងខ្ញុំធ្វើម្ដងមួយម្ដងមួយទៅអញ្ចឹង ដល់ពេលហើយគឺវាអត់មានព្រះអត់មានបាយទេហើយយើងបើកភ្លើងល្មមបងប្អូនពេលយើងស្ងោយើងកំបាយភ្លើងខ្លាំងពេកពេលដែលបងប្អូនបាយភ្លើងខ្លាំងពេកក៏ធ្វើឲ្យម្រះហ្នឹងនឹងសាច់ហ្នឹងប្រេះចាញ់វិគ្នាផងដែរចាអញ្ចឹងឲ្យនាងខ្ញុំបន្តធ្វើដល់តែអស់ម្រះទៅចាអញ្ចឹងសកាត់មួយមួយណាបងប្អូនចាពេលដែលកាលណាវាមានអលងមានខ្យល់អញ្ចឹងនាងខ្ញុំដាក់បន្ថែមសាច់ទៀតដើម្បីកុំឲ្យវាសកាត់ចារណៃរួច បងហានចឹងដាំទឹកចាទឹកពុះមកនឹងខ្ញុំបងកបាយឺហឺបង្គាអំបញ្ញមិញនឹងដាក់ចូលទៅឲ្យពុះចាហើយបន្តមកនឹងខ្ញុំដាក់ម្រះនឹងចូលទៅចាអញ្ចឹងអឺយើងធ្វើមួយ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 អញ្ចឹងទៅណាបងប្អូនអញ្ចឹងអឺម្រះយើងគឺអត់ប្រេះទេហ่าយាបងប្អូនពេលដែលពុះកុំគូលខ្លាំងពេកចាឥឡូវនេះសោសាត់ចានឹងសោសាច់អំបញ្ញមិញហ្នឹងអញ្ចឹងនឹងខ្ញុំដាក់បន្ថែមពីលើទៀតចា អញ្ចឹងណាបងប្អូនចា៎ហាយ៉ាព្រេមៀមបពុះបងប្អូនដួសចាញ់ផងចាអញ្ចឹងនាងខ្ញុំបន្ថែមសាច់បន្តិចអត់តាន់គោឯបងប្អូនចាំឲ្យវាពុះហើយឆ្អិនសិនចាំយើងគោឥឡូវបន្ថែមអំប៉ាល់ទឹកត្រីមួយវ៉ែតចាបន្ទាប់មកគឺនាងខ្ញុំបន្ថែមនៅប៊ីចេងបន្តិចចាសកសចាបងប្អូនគឺម្រិត ចាមរិតមកបន្ទាប់មកនាងខ្ញុំដាក់នៅមសៃសុបចំនួនមួយស្លាប់ព្រៀបផងដែរចាហើយយើងគោក្រៀងទាំងអស់ហ្នឹងឲ្យចូលជាតិគ្នាចាបងប្អូនផ្លក់មើលទៅព្រោះសាច់ស្នូលយើងធ្វើផ្ណៃដាក់ក្រៀងផ្សេងចាហើយនឹងទឹកសុបយើងដាក់ក្រៀងផ្សេងចាអញ្ចឹងពុះហាយរៀងល្មមហើយអញ្ចឹងនាងខ្ញុំបន្ថែមដាក់ខ្ទឹមបំពងណាបងប្អូនចា យើងដាក់ខ្ទឹមបំពងនោះចូលទៅដើម្បីឲ្យមានរសជាតិឈ្ងុយនៅក្នុងសម្លរបស់យើងផងចាឥឡូវសម្លរបស់យើងគឺរួចរាល់ហើយបងប្អូនចាំដល់ពេល5នាទីវារៀងពុះរៀងឈ្ងុយបន្តិចយើងបន្តថែមនៅ អមដាំខ្ទឹមរបស់យើងស្លឹកខ្ទឹមរបស់យើងផងដែរចាអញ្ចឹងខ្ញុំខ្ញុំធ្វើការដុះពពុះចាញ់ណាបងប្អូនចាហើយខ្ញុំដាក់សាច់អសម្បាញ់មាញ់វាចូលទៅគឺសម្លហ្នឹងគឺអនដាច់ផ្សិតហើយនឹងផ្សិតតែម្ដងចាបន្តែមានរសជាតិឆ្ងាញ់មែនតែនហើយអត់ល្វីងទេបងប្អូនចាព្រោះយើងបានស្រស់ម្រះចាញ់ហើយលាងទឹកស្អាតអញ្ចឹងគឺអត់ល្វីងទេ ចាឥឡូវសម្លោររបស់យើងគឺឆ្អិនហើយបងប្អូនអ្នកខ្ញុំបន្ថែមនៅស្លឹកខ្ទឹមគឺរួចជាការស្រាត់ចានអញ្ចឹងសម្លោរម្រះដែលអត់មានជាតិល្វីងគឺបងប្អូនដាក់ស្ងោម្រះ ហើយនឹងត្រាំទឹកត្រជាលាងឲ្យស្អាតទៅហើយយកមកញាត់សាច់ទៅម្រះហ្នឹងអត់មានជាតិល្វីងហើយបងប្អូនស្ងោរទៅគឺងុំល្អមែនតែនចាហើយយើងមានទឹកសម្លសម្រាប់ក្មែងៗហូបទៅក៏អត់មានជាតិល្វីងអញ្ចឹងគឺគាត់ចេះហូបដែរអញ្ចឹងណាបងប្អូនចាឥឡូវរួចរាល់ហើយអញ្ចឹងយើងពុះសម្លដាក់ចានបន្ទាប់មកគឺយើងទៅគក់កន្លောម្រះទាំងអស់នេះជាមួយនឹងខ្ញុំ បងប្អូនអើយពិតជាមានរស់ជាតិឆ្ងាញ់ណាស់ចា៎ឲ្យមានជាតិល្វីងទេទាំងទឹកហើយនិងសាច់ម្រះផងដែរណាបងប្អូនចា៎ហើយកំពុងតែក្លៀនហូបបាយផងណាបងប្អូនបានសម្លម្រះក្តៅៗហើយនឹងបាយមួយចានគឺមានសេចក្តីសុខណាស់ព្រោះ លៀនដែរហើយណាបងប្អូនអើយចាអញ្ចឹងវីដេអូនាងខ្ញុំមានតែប៉ុណ្្នឹងទេអរគុណច្រើនបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូនាងខ្ញុំពីដើមរហូតដល់ចប់ចាជួយ subscribe ហើយនឹងជួយ follow page នាងខ្ញុំម្នាក់មួយផងចាអរគុណជម្រាបលាជួបនាងខ្ញុំនៅវីដេអូក្រោយៗទៀតណាបងប្អូននាងខ្ញុំនឹងមានមុខមហូបថ្មីៗជូនបងប្អូនទស្សនាបន្តទៀត